ជំរាបសួរខ្ញុំបាទឈ្មោះហុងសុតគឺជាម្ចាស់អាជីវកម្មកសិករឆ្លាតអាជីវកម្មរបស់យើងខ្ញុំភាពរំភើបអំពីគឺតម្លៃសមរម្យព័ត៌មានប្រើប្រាស់ច្បាស់លាស់និងដឹងជូនដល់អគតិថ្លៃយើងជាអាជីវកម្មបច្ចេកវិទ្យាកសិកម្មគ្រប់គ្រងដល់អ្នកកែច្នៃផលិតផលកសិកម្មដើម្បីក្លាយជាផលិតផលសម្រាប់អាចលក់បាននៅទីផ្សារក្នុងស្រុកនិងក្រៅស្រុកជាពិសេស បង្កើនប្រតិកម្មកសិកម្មភាពអនាម័យសុខភាពនិងប្រើប្រាស់ចែកកម្ពុជាតាមពោសស្អាតតាមរយៈចែកកម្ពុជារួមជាមួយឆ្លាតដើរដោយពលឺព្រះអាទិត្យទី 1 វាជួយកាត់បន្ថយការបាត់បង់ក្រោយប្រមូលផលចំនួន45%ទី 2 វាជួយសន្សំសំចៃថវិកាចំនួន374ដុល្លារក្នុងមួយឆ្នាំបើប្រៀបធៀបជាមួយនឹងការប្រើប្រាស់ម៉ាស៊ីនប្រើប្រាស់អគ្គិសនីទី 3 គឺវាជួយកាត់បន្ថយការបំភាយស្មានកាបូនិចរហូតដល់ 91.25 ton ក្នុងមួយឆ្នាំទី 4 បង្កើតឱកាសការងារដល់សិស្សសិស្សចំនួន 60% នៃខ្សែចង្វាក់ផលិតកម្មរបស់យើងខ្ញុំ See you at the startup showcase.